តវ៉ាពីទីតាំងនេះដង្ហែលទៅក្រុមហ៊ុនក្រាប អ្នករត់កង់3ប្រមាណ300នាក់នៅព្រឹកថ្ងៃទី3ខែមេសាបានប្រមូលផ្ដុំគ្នានៅមុខសាលមហោស្រពកោះពេជ្រដោយទាមទារឲ្យក្រុមហ៊ុនបម្រើសេវាកម្មដឹកជញ្ជូនដំឡើងថ្លៃដឹកជញ្ជូនជូនពួកគេឲ្យបាន1200រៀលក្នុង1គីឡូម៉ែត្រនិងកាត់បន្ថយការយកកម្រៃជើងសារមកត្រឹម10%វិញ។ តម្លៃក្រុមហ៊ុនអេបណាក៏ដោយឲ្យតម្លៃស្មើគ្នាតម្លៃគោលគឺ1200ហើយកាត់ភាគរយ10%ឬក៏15%គឺស្មើគ្នាអត់ត្រូវបែងចែកឲ្យក្រុមហ៊ុននេះតម្លៃបែបនេះក្រុមហ៊ុននោះតម្លៃបែបនោះដើម្បីឲ្យតាក់ទាញអតិថិជនរបស់រៀងខ្លួនហើយដែលផលប៉ះពាល់គឺបងប្អូនយើងអ្នករត់ PassApp កង់3បាទ។ ការតវ៉ានេះធ្វើឡើងក្រោយតម្លៃហ្គាសបានហក់ឡើងជាបន្តបន្ទាប់ដោយទាបបំផុតត្រឹម3900រៀលក្នុង1លីត្រនិងកន្លែងខ្លះបានហក់ឡើងដល់6000រៀលក្នុង1លីត្រក៏មាន។ បើតាមក្រុមអ្នករត់កង់3ក្រុមហ៊ុនដឹកជញ្ជូនស្ទើរតែទាំងអស់បានដំឡើងថ្លៃប៉ុន្តែក្រោយឃើញក្រុមហ៊ុនដឹកជញ្ជូន Grab មិនដំឡើងថ្លៃដឹកជញ្ជូនទើបធ្វើឲ្យក្រុមហ៊ុនផ្សេងៗបញ្ចុះតម្លៃមកវិញ។ ដូច្នេះពួកគេទាមទារឲ្យក្រុមហ៊ុន Grab ដាច់ខាតត្រូវតែដំឡើងថ្លៃដឹកជញ្ជូននិងកាត់បន្ថយកម្រៃជើងសារដោយដែលពួកគេចង់បាន។ គឺខ្ញុំមកទីនេះគឺខ្ញុំមកគឺដើម្បីទាមទារតម្លៃពីមុន1គីឡូ1200កាត់កម្រៃជើងសារ10%អញ្ចឹងបើសិនជាមិនមានដំណោះស្រាយពីខាងក្រុមហ៊ុនដំឡើងតម្លៃពួកខ្ញុំហើយនឹងកាត់កម្រៃជើងសារទេពួកខ្ញុំនឹងបាទធ្វើការតវ៉ាពីទីតាំងនេះដង្ហែលទៅក្រុមហ៊ុន Grab។ ពួកយើងមិនអាចរងចាំបានទេព្រោះស្ថានភាពពេលនេះហ្គាសនៅតែបន្តឡើងហើយបងប្អូនយើងបាត់ចំណូលច្រើនណាស់ចឹងហើយពួកគាត់ពិបាកមែនទែនអេផ្សេងផ្សេងក្រៅពី Grab គេដាក់តម្លៃ1000ប៉ុន្តែខុសគេតែ Grab នឹងមួយ900ហើយទោះបីជាអេផ្សេងគេនិយាយថាបើបងគេនឹងចង់ជួយបងប្អូនយើងក្រុមហ៊ុនផ្សេងឧទាហរណ៍ដូចជា Pass App បើណាឬក៏ Tada គាត់ថាគាត់នឹងដំឡើងថ្លៃឲ្យពួកយើងលុះត្រាតែក្រុមហ៊ុន Grab ហ្នឹងដំឡើងថ្លៃឲ្យដូចគ្នាប៉ុន្តែវាសំខាន់វានៅថាក្រុមហ៊ុន Grab ហ្នឹងគេអត់ព្រមដំឡើងថ្លៃទេ។ កាលណាក្រុមហ៊ុន Grab អត់ឡើងថ្លៃចឹងក្រុមហ៊ុនទាំងអស់នោះក៏គេអត់អាចឡើងថ្លៃដែរព្រោះអីគេខ្លាចបាត់បង់អតិថិជនរបស់គេបាទអញ្ចឹងបើសិនណាក្រុមហ៊ុន Grab នេះឡើងថ្លៃអញ្ចឹងក្រុមហ៊ុនទាំងអស់គេអាចព្រមឡើងថ្លៃតាមដែលអ្វីដែលយើងចង់បាន។ អភិបាលរងរាជធានីភ្នំពេញលោកសុកពេញវុឌ្ឍបានប្រាប់ប្រជាកាសែតថាលោកកំពុងប្រជុំដោះស្រាយករណីនេះជាមួយនឹងតំណាងក្រុមហ៊ុន Grab និងតំណាងអ្នករត់កង់3។ ខ្ញុំកំពុងតែដោះស្រាយជាមួយតំណាងក្រុមហ៊ុនជាមួយតំណាងពួកគាត់នៅសាលាខណ្ឌកាមុនដល់ចប់ទេបងប្រុសនៅលើពួកដោះស្រាយនេះពួកលឺតលេងនេះតន់ចប់ទេអញ្ចឹងឲ្យគាត់ខ្ញុំបានឲ្យគេធ្វើការឲ្យគាត់មកកន្លែងគោលដៅនេះហើយគោលដៅដែលត្រូវដោះស្រាយនេះហើយ។ ប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅយល់ថាការទាមទារនេះគឺជារឿងត្រឹមត្រូវដើម្បីធានានូវជីវភាពគ្រួសាររបស់ពួកគេស្របពេលដែលពួកគេត្រូវចំណាយច្រើនប៉ុន្តែចំណូលថយចុះ។ តួអង្គរដ្ឋត្រូវគិតគូរឲ្យបានល្អិតល្អន់ដើម្បីធានានៅអន្តរាគមន៍យ៉ាងណាឲ្យក្រុមហ៊ុនអេបនេះពិចារណាអំពីការបញ្ចុះកម្រៃជើងសារពីអ្នកបើកបរហើយតម្លើងតម្លៃដឹកដើម្បីឲ្យគាត់មានឱកាសដើម្បីជារកប្រាក់ចំណូលក្នុងការឆ្លើយតបទៅនឹងតុល្យភាពទៅនឹងទំនិញទីផ្សារក៏ដូចជាការចាក់ហ្គាសទៅវិញផងដែរបាទ។ គឺយើងទាំងអស់គ្នានេះគឺបដិញ្ញាថាយើងមិនទៅណាទេគឺរហូតតតែក្រុមហ៊ុនមានដំណោះស្រាយជូនដល់បងប្អូនយើងមិនថាថ្ងៃនេះឬមិនថាថ្ងៃស្អែកទេគឺយើងនៅតែបន្តវត្តមានបងប្អូនយើងទាំងអស់គ្នាគឺនៅទីនេះរហូតតតែក្រុមហ៊ុនមានដំណោះស្រាយ។ បើតាមដំណឹងចុងក្រោយពីអ្នករត់កង់3ក្រោយកិច្ចប្រជុំរវាងតំណាងក្រុមហ៊ុននិងតំណាងអ្នករត់កង់3ក្រុមហ៊ុន Grab បានសម្រេចដំឡើងថ្លៃដឹកឲ្យអ្នករត់កង់3ចំនួន1200រៀលក្នុង1គីឡូម៉ែត្រនិងបន្ថយកម្រៃជើងសារនៅសល់15%។ ហើយមួយទៀតលទ្ធផលដែលបងប្អូនយើងទន្ទឹងរង់ចាំឲ្យចង់បានបំផុតបាទគឺក្រុមហ៊ុនមិនមានសិទ្ធិក្នុងការដំឡើងតម្លៃឬក៏តម្លាក់តម្លៃចាប់ពីពេលនេះតទៅ។